ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីននិងសមាជិកចិនស៊ីជីងភីងបានចេញផ្សាយព្រមានសហរដ្ឋអាមេរិកនិងបច្ចឹមប្រទេសប្រយ័ត្នផ្ទុះសង្គ្រាមនុយក្លេអ៊ែរយោងតាមការចុះផ្សាយរបស់ទស្សនាវដ្តី Newsweek របស់សហរដ្ឋអាមេរិកឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីននិងសមាជិកចិនស៊ីជីងភីងបានចេញសេចក្តីថ្លែងការណ៍រួមដែលក្នុងប្រយោគមួយបញ្ជាក់អំពីការព្រមានទៅរកសង្គ្រាមនុយក្លេអ៊ែរដោយមានរងនាំប្រទេសទាំងពីរចាប់ដៃគ្នាយ៉ាងណែនប្រកាន់ចំហក្នុងយុទ្ធសាស្ត្រសម្ព័ន្ធភាពគ្មានព្រំដែននៃការពង្រឹងកម្លាំងមហាអំណាចពីរនេះទប់ទល់និងកម្លាំងរបស់ពួកបច្ចឹមប្រទេសដែលមានសហរដ្ឋអាមេរិកដឹកមុខនោះឲ្យបានប្រកាសថាប្រយ័ត្នផ្ទុះសង្គ្រាមនុយក្លេអ៊ែរលោកពូទីននិងលោកស៊ីជីភីងបានប្រកាសអំពីផែនការដែលប្រទេសទាំងពីរឈានដល់ចំណុចយុទ្ធសាស្ត្រមិត្តភាពស៊ីជម្រៅជាមួយគ្នាដែលដំណើរទស្សនកិច្ចរបស់លោកពូទីនទៅកាន់ទីក្រុងប៉េកាំងជាលើកទី2នេះមិនដល់6ខែនោះទេដែលលោកមកជន់ទឹកដីប៉េកាំងពីរដងហើយនេះនៅក្នុងដំណើរទស្សនកិច្ចនេះលោកពូទីនទទួលបានការស្វាគមន៍យ៉ាងរាក់ទាក់បំផុតពីប្រធានាធិបតីចិនស៊ីជីភីងរហូតដល់រដ្ឋាភិបាលចិនបានក្រាលកំរាព្រមពណ៌ក្រហមឲ្យលោកប្រធានាធិបតីពូទីននិងស៊ីជីភីងដើរជាន់កម្រាលព្រំនោះដំណើរពួកគាត់មួយមួយជាមួយនឹងការធ្វើក្បួននៃកងកិត្តិយសរបស់ជាតិផងដែរទង់ជាតិរបស់រុស្ស៊ីនិងចិនត្រូវបានកុមារដែលឈរតម្រៀបគ្នានៅចំពោះមុខដំណើររបស់លោកពូទីននិងលោកស៊ីជីភីងនោះបក់រវិចរវិចដែលបង្ហាញថាមិត្តភាពរុស្ស៊ីនិងចិនឡើងដល់កម្រិតខ្ពស់បំផុតតាមរយៈដំណើរទស្សនកិច្ចរបស់លោកពូទីនជាថ្មីម្ដងទៀតមកកាន់ទីក្រុងប៉េកាំងដែលវត្តមានរបស់លោកពូទីននៅទីក្រុងប៉េកាំងនៅពេលនេះគេថាលោកពូទីនមករំលឹកខួបមកអបអរសាទរខួប75ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍រួមនោះគឺមេរងនាំទាំងពីរបាននិយាយយោងទៅដល់បរិបទនៃពិភពលោកជាច្រើនដែលរាប់ទាំងស្ថានភាពសង្គ្រាមនៅមជ្ឈមបូព៌ាអ៊ីស្រាអែលនិងពួកហាម៉ាប៉ាឡេស្ទីនដែលរាប់ទាំងឧបទ្វីបគ្រីមៀកំពុងឡើងកម្ដៅនិងភាពតានតឹងច្រកសមុទ្រតៃវ៉ាន់ប៉ុន្តែសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនមានរណនទាំងពីរក៏ឈានដល់ការផ្លាស់ប្ដូរទស្សនៈគ្នាផងដែរបរិបទនៃសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលរុស្ស៊ីលើកទ័ពឈ្លានពានអ៊ុយក្រែនតាមបញ្ជារបស់លោកវ្លាឌីមៀរពូទីននេះមកដល់ពេលនេះវាចូលដល់សង្គ្រាមដំណាក់កាលថ្មីទៀតដែលរុស្ស៊ីពង្រីកសមរភូមិមួយទៀតនៅតំបន់ភាគខាងជើងប្រទេសសង្គ្រាមចូលដល់2ឆ្នាំ73ខែនេះរុស្ស៊ីសម្រុកវាយដើម្បីកាន់កាប់តំបន់ភាគខាងកើតប្រទេសពីកងទ័ពអ៊ុយក្រែនដែលផែនការរបស់លោកពូទីនថាត្រូវវាយយកឲ្យបានតំបន់ដុនបាសដែលមានផ្ទៃដីដ៏ធំល្វឹងល្វើយនៅភាគខាងកើតប្រទេសអ៊ុយក្រែននេះយកឲ្យក្លាយជាសាធារណរដ្ឋមួយចំណុះឲ្យរុស្ស៊ីគឺដោយសម័យសហភាពសូវៀតនៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់លោកពូទីននិងលោកស៊ីជីភីងនិយាយយោងទៅដល់ការទប់ទល់កម្លាំងរបស់សហរដ្ឋអាមេរិកនិងបច្ចឹមប្រទេសដែលប្រទេសពីរនេះសច្ចាជាមួយគ្នាគៀកស្មាគ្នាដើម្បីទប់ទល់ពួកបច្ចឹមប្រទេសដែលលោកស៊ីជីភីងនិងលោកពូទីនធ្វើសេចក្តីថ្លែងការណ៍ចោទសហរដ្ឋអាមេរិកជាអ្នកទាញទៅរកសង្គ្រាមត្រជាក់របស់ពិភពលោកជាថ្មីម្ដងទៀតនេះនៅក្នុងសេចក្តីថ្លែងការណ៍នោះក៏និយាយយោងផងដែរអំពីបរិបទពិភពលោកនៃទំនាក់ទំនងរវាងប្រទេសមហាអំណាចទាំងអស់នៅលើពិភពលោកដែលតានតឹងខ្លាំងគឺរវាងចិនរុស្ស៊ីជាមួយនឹងសហរដ្ឋអាមេរិកនេះនៅក្នុងសេចក្តីថ្លែងការណ៍នោះលោកវ្លាឌីមៀរពូទីននិងលោកស៊ីជីងភីងបានប្រើប្រយោគមួយថាប្រយ័ត្នសង្គ្រាមពិភពលោកផ្ទុះឡើងបើសង្គ្រាមពិភពលោកផ្ទុះឡើងគឺអន្តរាយទាំងអស់គ្នាវាជាសង្គ្រាមដោយក្លេអែបាននិយាយទៅសង្គ្រាមនុយក្លេអ៊ែរវាដូចជាកំពុងផុយស្រួយខ្លាំងណាស់ដែលលោកវ្លាឌីមៀរពូទីននិងលោកស៊ីជីងភីងប្រមានពួកបច្ចឹមប្រទេសដូចនេះព្រោះថាការគម្រាមកំហែងគ្នាផ្នែកនុយក្លេអ៊ែរនេះមិនមែនមានតែរុស្ស៊ីគម្រាមប្រប្រាស់អាវុធនុយក្លេអ៊ែរកំទេចអឺរ៉ុបនោះទេកំទេចអង្គការ NATO ដែលសហរដ្ឋអាមេរិកនៅក្នុងអង្គការនេះផងដែរនោះគឺនៅលើឧបទ្វីបកូរ៉េរ៉ាវិញក៏កូរ៉េខាងជើងកំពុងតែគម្រាមកូរ៉េខាងត្បូងនៅសហរដ្ឋអាមេរិកនេះការដែលឈានទៅដល់ការប្រប្រាស់អាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងទៅលើប្រទេសកូរ៉េខាងត្បូងប្រធានាធិបតីកូរ៉េខាងជើងគឹមជុងអ៊ុននៅតែបញ្ជាក់ពីលទ្ធភាពនៃការផ្ទុះសង្គ្រាមនុយក្លេអ៊ែរបើប្រទេសកូរ៉េខាងជើងរងការគម្រាមកំហែងពីសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងឬក៏រងការគម្រាមកំហែងពីសម្ព័ន្ធភាពត្រីភាគីដែលមានសហរដ្ឋអាមេរិកមានកូរ៉េខាងត្បូងមានប្រទេសជប៉ុនផងដែរនោះប្រមាណសប្តាហ៍ចុងក្រោយនេះរុស្ស៊ីគម្រាមខ្លាំងណាស់ចង់បញ្ឆេះសង្គ្រាមនុយក្លេអ៊ែរបើពួក NATO បញ្ជូនទ័ពចូលទៅប្រទេសអ៊ុយក្រែនដើម្បីធ្វើសង្គ្រាមលើទឹកដីអ៊ុយក្រែនប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីនោះលោកវ្លាឌីមៀរពូទីនថ្មីៗនេះបានប្រកាសពីការធ្វើតេស្តបានជោគជ័យនៅគ្រាប់មីស៊ីលបាឡាវ៉ាដែលគ្រាប់មីស៊ីលសម័យទំនើបនេះលោកពូទីនអាងថាវាអាចបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរចេញពីនាវាមុជទឹកបានទៀតផងហើយចាំមិនចង់ក្បាលគ្រាប់នុយក្លេអ៊ែរនេះមួយគ្រាប់ដែលវា
អាចផ្ទុកបាននៅក្បាលគ្រាប់នុយក្លេអ៊ែរដល់ទៅ10គ្រាប់នោះវាអាចរត់បានចម្ងាយដីដល់ទៅជិត 10,000 គីឡូម៉ែត្រនោះវាអាចបាញ់កំទេចគ្រប់ទិសដៅទាំងអស់នៃពិភពលោកអ្វីដែលលោកពូទីនថ្លែងដោយព្រមាននៃការប្រើប្រាស់មីស៊ីលប្លង់អន្តរទ្វីបដ៏មានសក្តានុពលនេះក៏ចំពេលដែរសហរដ្ឋអាមេរិកប្រធានាតូសច្ចាថានឹងមិនឲ្យអ៊ុយក្រែនចាញ់សង្គ្រាមឈ្លានពានរបស់រុស្ស៊ីដាច់ខាតនៅត្រង់ឃ្លានេះហើយដែលលោកវ្លាឌីមីពូទីនទំនងលើកយកទៅនិយាយពិភាក្សាជាមួយនឹងលោកស៊ីជីងភីងដោយចេញសារព្រមានកុំឲ្យពួកណាតូពង្រីកសង្គ្រាមរីករាលដាលធំឡើងនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនអ្វីដែលមានរងនាំប្រទេសមហាអំណាចពីរនេះចេញសារព្រមានដូចនេះទំនងចង់ប្រាប់ទៅពួកប្រចាំប្រទេសនិងសហរដ្ឋអាមេរិកបញ្ឈប់ការផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនប្រសិនបើចង់ឲ្យអ៊ុយក្រែនទទួលបានសន្តិភាពស្ដារសន្តិភាពឡើងវិញនោះប៉ុន្តែសេចក្តីថ្លែងការណ៍របស់មេរដ្ឋនាំទាំងពីរនេះក៏កើតឡើងនៅគណៈដែរពិភពលោកនឹងរៀបចំសន្និសីទកម្ពុជាមួយស្ដីពីសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនដែលសន្និសីទនេះរៀបរៀងឡើងនៅលើទឹកដីនៃប្រទេសស្វីសចាប់ពីថ្ងៃទី15ដល់ទី16ខែមិថុនាខែក្រោយនេះដែលគេរំពឹងថាមានប្រទេសប្រមាណជា100ប្រទេសចូលរួមនោះដែលប្រទេសស្វីសបានប្រកាសថាគេបានរៀបរៀងលិខិតអញ្ជើញដល់ទៅ160ប្រទេសអញ្ជើញមេរដ្ឋនាំនៃប្រទេសផ្សេងៗនៅលើពិភពលោកឲ្យចូលរួមសន្និសីទរបស់ប្រទេសស្វីសនេះប្រទេសស្វីសនេះរៀបចំធ្វើសន្និសីទនយោបាយអំពីដំណោះស្រាយឈានទៅដល់ការបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលគេរំពឹងថាលោកស៊ីជីងភីងក៏ចូលរួមសន្និសីទនេះផងដែរហើយសម្រាប់សហរដ្ឋអាមេរិកនោះគឺប្រធានាធិបតីជូបៃដិនរំពឹងថាក៏មកចូលរួមសន្និសីទនេះផងដែរលើកលែងតែលោកវ្លាឌីមៀពូទីននោះទេដែលប្រទេសស្វីសមិនទាន់ឃើញបញ្ចេញលិខិតអញ្ជើញលោកពូទីននោះទេសម្រាប់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីបានឲ្យដឹងថាលោកត្រៀមរួចហើយដើម្បីធ្វើដំណើរទៅកាន់ប្រទេសស្វីសចូលរួមសន្និសីទកំពូលនេះគេរំពឹងថាផែនការសន្តិភាពរបស់លោកសេឡែនស្គី10ចំណុចនឹងត្រូវផ្សព្វផ្សាយហើយធ្វើការសិក្សានៅឯសន្និសីទកំពូលនេះដែល10ចំណុចនេះនិយាយយោងផងដែរទៅលើការដកទ័ពរុស្ស៊ីចេញពីប្រទេសអ៊ុយក្រែនប៉ុន្តែយ៉ាងហោចណាស់គេដឹងថាលោកពូទីនបានថ្លែងគាំទ្ររួចស្រេចទៅហើយផែនការសន្តិភាពរបស់ប្រទេសចិនដែលលោកមុននឹងធ្វើដំណើរទៅទីក្រុងប៉េកាំងលោកបានប្រកាសរួចស្រេចហើយថាលោកទទួលស្គាល់ផែនការសន្តិភាពរបស់ចិនអាចត្រួសត្រាយផ្លូវដើម្បីរកសន្តិភាពសម្រាប់ដែនដីនៃប្រទេសអ៊ុយក្រែនប៉ុន្តែសន្តិភាពរបស់ចិននេះលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសេឡែនស្គីមិនបានទទួលស្គាល់នោះទេដោយចាត់ទុកថាផែនការសន្តិភាពរបស់ចិន12ចំណុចនេះมันមានឃ្លាណានិយាយបញ្ជាក់អំពីការដកទ័ពរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែននោះទេវាគ្រាន់តែបញ្ជាក់អំពីការតម្រូវឲ្យមានបទឈប់បាញ់គ្នាតែប៉ុណ្ណោះលោកពូទីនដែលថ្លែងពោពាក្យគាំទ្រសន្តិភាពរបស់ចិននេះសម្រាប់អ៊ុយក្រែនដែលគេមើលឃើញថាលោកពូទីនទំនងនឹងឆ្លើយតបចំពោះការរៀបចំសន្តិសុខពិភពលោកនៅប្រទេសស្វីសដែលជាដំណោះស្រាយមួយរបស់អន្តរជាតិដ៏ធំធេងចំពោះសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនប៉ុន្តែចាំមិនចង់សេចក្តីថ្លែងការណ៍របស់លោកពូទីននិងលោកស៊ីជីងភីងដែលចេញសេចក្តីថ្លែងការណ៍រួមក្នុងជំនួបកម្ពុជានៅទីក្រុងប៉េកាំងនេះវាបានបង្ហាញច្បាស់ណាស់បើពិភពលោកទាញទៅរកសង្គ្រាមរីករាលដាលខ្លាំងនៅអ៊ុយក្រែននោះហើយពូទីនមិនព្រមទម្លាក់ការចោទចាញ់មិនព្រមប្រគល់សន្តិភាពទៅឲ្យអ៊ុយក្រែននោះវាជាពំរួចទេវានឹងទាញទៅរកសង្គ្រាមធ្លាយចេញពីអ៊ុយក្រែនហើយចូលទៅអឺរ៉ុបខាងកើតទៀតផងហើយចាំមិនចង់វាជាសង្គ្រាមដែលរុស្ស៊ីអាចប៉ះទង្គិចជាមួយនឹងប្រទេសនៃសមាជិក NATO ដែលមានព្រំដែនជាប់នឹងអ៊ុយក្រែននិងរុស្ស៊ីទៀតផងពីនោះហើយដែលគេថាវាជាសង្គ្រាមដែលជាពំរួចទេសង្គ្រាមរុស្ស៊ីនិង NATO ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនប្រមាថថាបើ NATO ហក់ធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីករណីសង្គ្រាមកំពុងផ្ទុះឡើងនៅលើទឹកដីនៃប្រទេសអ៊ុយក្រែននោះគឺរុស្ស៊ីមិនទុកអាវុធនុយក្លេអ៊ែរនៅក្នុងឃ្លាំងទៀតនោះទេ។